Hello មានលសម្លេងខ្លួនឯងទេសួស្តីអ្នកទាំងអស់គ្នាតាមជួបគ្នាជាមួយនឹងខ្ញុំសវណ្ណណាហើយថ្ងៃនេះខ្ញុំមានរឿងមួយចែកជួយអ្នកទាំងអស់គ្នាបានដែររឿងនេះផងដែរក៏មានចំណងជើងថាដេញកូន3នាក់ដើម្បីប្រកបជាប្រុសថ្មីអូហូយរឿងនេះគឺជារឿងពិតនៅប្រទេសកម្ពុជារបស់យើងចឹងណាអ្នកទាំងអស់គ្នាដែលអាស្រ័យរឿងរបស់វាគឺអញ្ញបានថាគឺនារីម្នាក់ហ្នឹងដើម្បីតែប្រកបជាប្រុសថ្មីរបស់ខ្លួនគឺហ៊ានដេញកូនរបស់គាត់អញ្ញបានថាកូនបង្កើតរបស់គាត់ហ្នឹងអ្នកទាំងអស់គ្នាគឺអត់ឲ្យនៅផ្ទះហ្នឹងទេគឺគាត់នៅតែ2នាក់ប្រុសថ្មីរបស់គាត់ទេអញ្ញបានថាគាត់យកផ្ទះហ្នឹងដើម្បីប្រកបជាប្រុសថ្មីរបស់គាត់កុំឲ្យប្រុសថ្មីរបស់គាត់ទៅណាចោលគាត់អីចឹងទៅតោះបើចិនចង់ដឹងសាច់រឿងរបស់វាទៅជាយ៉ាងណាអ្នកទាំងអស់គ្នាកុំភ្លេចតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នា Let's go แล้วก็วิดีโอเดิมบอกคือบ้านมาเยอะขึ้นอย่างปีในรีมันเนี่ยคือก่อนในสระภูมิผมนึกไปเจอสระสะอาดเนี่ยต่อเนี่ยคือพอเพิ่งแต่เราสนามอยู่ยังเพราะให้สตรีมันเนี่ยนึกพอได้คือก่อนมีครูสาวเหมือนกรมแต่ครูสาวบอกก็คือมีโกนจำนวนใบเนี่ยแต่โกนนั้นคือมีโกนประปีเนี่ยให้โกนสตรีมันเนี่ยแต่โกนสตรีคือจะโกนปืนช้าเนี่ยต่อเนี่ยคือก่อนรู้ในจมูกเนี่ยอย่างมันก็ได้ซอกครั้งหน้าจำได้อาชีพเพย์บอกก่อนวิ่งคือมันใส่จียับเยอะนานูเต้คือก่อนไอ้พวกโกนครูสาวก็โดยเชี่ยจำครูสาวอย่างมีสเปียมันกลัวครั้งหน้าไอ้ก่อนไตแต่เอาโกนก็เตอเรียนก็โดยเชี่ยมันทายโกนประโกนสตรีเนี่ยต่อเนี่ยคือสังแต่บ้านเรียนโซติงอ๋อที่เยอะไปก่อนเราพออย่างยุบไปสตรีเนี่ยก็គាត់បានដួលស្លាប់គឺគាត់ស្លាប់នៅផ្ទះអញ្ចឹងអ្នកនរគ្នាគឺពិតជាអាណិតគាត់ណាដែលគាត់បានស្លាប់ចោលប្រពន្ធហើយនឹងកូនអញ្ចឹងអ្នកនរគ្នាទុកឲ្យកូននៅកំព្រាឪពុកម្ដាយដែលឯប្រពន្ធវិញក៏នៅតែម្នាក់ឯងនោះដែរបន្តមកទៀតបន្ទុកទាំងអស់គឺធ្លាក់មកលើស្ត្រីម្នាក់ហ្នឹងដែលស្ត្រីម្នាក់ហ្នឹងគឺគាត់ខំប្រឹងប្រែងរស់ស៊ីខ្លាំងណាស់គឺគាត់ខំប្រឹងប្រែងរស់ស៊ីចិញ្ចឹមកូនដើម្បីបដូរការងាររបស់គាត់ដើម្បីបដូរយល់លុយមកគ្រប់គ្រងគ្រួសារក៏ដូចជាចិញ្ចឹមកូនឲ្យកូនបានទៅរៀនទៅសូត្រអីចឹងអ្នកនរគ្នាគឺគាត់យកបន្លែយកអីទៅលក់នៅផ្សារអីចឹងទៅដើម្បីដូរយល់លុយយកមកចិញ្ចឹមកូនរបស់គេស្របពេលនោះផងដែរអ៊ំស្រីម្នាក់ហ្នឹងគឺគាត់បានស្គាល់នៅបរិសម្នាក់ដែលបរិសហ្នឹងគឺមានវ័យប្រហាក់ប្រហែលគាត់អញ្ចឹងអ្នកនរគ្នាគឺគាត់ស្គាល់បរិសម្នាក់ហ្នឹងហើយបរិសម្នាក់ហ្នឹងគឺគាត់ចិត្តល្អខ្លាំងណាស់គឺគាត់តែងតែឲ្យលុយក៏ដូចជាព្រឹក្សាក៏ដូចជានិយាយផ្ដល់យោបល់អីឲ្យគាត់អញ្ចឹងអ្នកនរគ្នាប្រោះផ្ដងទៅវិញទៅមកហើយពួកគេទាំងពីរនេះគឺនិយាយត្រូវគ្នាខ្លាំងណាស់ដោយនិយាយយូរទៅអ៊ំស្រីម្នាក់ហ្នឹងក៏គាត់បានចាប់ចិត្តទៅលើបរិសម្នាក់ហ្នឹងអញ្ចឹងបានថាគាត់ចាប់ចិត្តទៅលើពូម្នាក់ហ្នឹងដែលគាត់តែងតែមកនិយាយជាមួយគាត់ក៏ដូចជាប្រស័យតាក់ទងហើយផ្ដល់អ្វីៗដែលគាត់អញ្ចឹងបានថាគាត់ខ្វះខាតអីអញ្ចឹងទៅគឺបរិសម្នាក់ហ្នឹងតែងតែបកគលឲ្យពេលដែលជួបគ្នាញឹកញាប់អញ្ចឹងអ្នកនរគ្នាក៏អ៊ំប្រុសម្នាក់ហ្នឹងក៏បានសារភាពទៅអ៊ំស្រីម្នាក់ហ្នឹងថាគាត់គឺស្រឡាញ់អ៊ំស្រីខ្លាំងណាស់តើអ៊ំស្រីព្រមស្រឡាញ់គាត់ដែរឬទេហើយអ៊ំស្រីរបស់យើងក៏គាត់មិនប្រកែកដែរគឺគាត់ស្រឡាញ់អ៊ំប្រុសម្នាក់ហ្នឹងដែរក៏គាត់ព្រមការអញ្ចឹងបានថាព្រមទទួលក្តីស្រឡាញ់ពីអ៊ំប្រុសម្នាក់ហ្នឹងទៅអរិយាពេល2 3ថ្ងៃកន្លងផុតទៅគឺអ៊ំស្រីម្នាក់ហ្នឹងគឺគាត់មានអារម្មណ៍ថាគឺគាត់ខ្វះអ៊ំប្រុសម្នាក់ហ្នឹងគឺអត់បាននោះទេបើសិនជាគាត់ខ្វះអ៊ំប្រុសម្នាក់ហ្នឹងគឺគាត់ធ្វើការអីក៏មិនកើតនោះដែរអាយុបើថាគឺគាត់ធ្វើការអីក៏អត់កើតនោះដែរធ្វើទៅចិត្តខុសអញ្ចឹងអ្នកនរគ្នាអានេះគឺជំងឺស្នេហាចាប់ដើមរើឡើងហើយចំណែកអ៊ំប្រុសរបស់យើងវិញនៅពេលដែលគាត់ធ្វើឲ្យអ៊ំស្រីស្រឡាញ់គាត់បានហើយគឺគាត់មិនបានទុកយូរនោះទេគឺគាត់បានចូលទៅលេងផ្ទះអ៊ំស្រីបីដូចជាគាត់នឹងម្ចាស់ផ្ទះអញ្ចឹងអ្នកនរគ្នាដែលគាត់អង្គុយធ្វើអីទៅស្រេចតែខ្ជិតគាត់ទៅអាយុបើថាគាត់ធ្វើដូចខ្លួនឯងនឹងម្ចាស់ផ្ទះនឹងយូរហើយហើយនេះហើយគាត់ចូលទៅគឺមិនមានការភ័យខ្លាចនោះទេគាត់ពើជាជឿជាក់ 100% តែម្ដងរីឯអ៊ំស្រីវិញគឺគាត់អង្គុយគំម្នាក់ឯងថាប្រហែលជាប្តីថ្មីរបស់គាត់គឺមិនសូវជាពេញចិត្តនឹងកូនរបស់គាត់នោះទេដោយសារតែប្តីថ្មីរបស់គាត់ក៏ធ្លាប់និយាយដែរថាគាត់មិនសូវជាជឿចិត្តក្មេងៗច្រើននោះទេហើយនិយាយថាក្មេងៗនៅទីច្រើនអញ្ចឹងណាបងប្អូនគឺគាត់មិនសូវជាពេញចិត្តនោះទេអររយៈពេល2 3ថ្ងៃកន្លងផុតទៅអ៊ំស្រីម្នាក់នឹងក៏គាត់បានដេញកូនរបស់គាត់ចេញដែលគាត់បានយល់លេថាផ្ទះរបស់គេគឺតូចខ្លាំងណាស់ហើយនេះហើយគឺគាត់មិនចង់ឲ្យកូនរបស់គាត់នឹងគឺនៅផ្ទះមួយនឹងនោះទេដែលគាត់បានឲ្យកូនរបស់គាត់នឹងទៅនៅកន្លែងណាទៅនៅកន្លែងណីទៅឲ្យតែចេញពីផ្ទះមួយនេះចំណែកឯកូនពៅរបស់គាត់វិញគឺគាត់ឲ្យនៅមួយគាត់តែគាត់ត្រូវបានគាត់វាយដំច្រំធាក់ជាប់ពីខ្លួនចឹងអ្នកនរគ្នាធ្វើឲ្យកូនពៅរបស់គាត់គឺមិនហ៊ាននៅនោះទេកូនស្រីរបស់គាត់ក៏បានទៅសុំមណ្ឌលកុមារកំព្រាដើម្បីស្នាក់នៅតែមិនយូរប៉ុន្មានកូនប្រុសរបស់គាត់ទាំងពីរនេះក៏បានវិលត្រឡប់មកផ្ទះវិញដែលគេចង់ចូលផ្ទះនឹងវិញចឹងអ្នកនរគ្នាដោយសារតែអីដោយសារតែគេក៏មានចំណែកក្នុងផ្ទះនឹងដែរហើយនេះហើយគឺគេអត់ចង់ដេកនៅកន្លែងណាផ្សេងក្រៅពីផ្ទះរបស់គេនោះទេពេលនោះដែរអ៊ំស្រីម្នាក់នឹងនៅពេលដែលឃើញកូនប្រុសរបស់គាត់ហើយគឺគាត់មិនសប្បាយចិត្តនោះទេផ្ទុយទៅវិញគឺគាត់ខឹងខ្លាំងអ្នកនរគ្នាហើយគាត់បានស្រែកថាឲ្យកូនរបស់គាត់ដែលដេញកូនរបស់គាត់ចេញគឺគាត់មិនស្ដាប់ហេតុផលកូនរបស់គាត់អីនោះទេគឺគាត់ដឹងតែឲ្យកូនរបស់គាត់ទាំងពីរនាក់នឹងចេញពីមុខផ្ទះរបស់គាត់ឲ្យបាត់ទៅបើតមកទីកូនប្រុសរបស់គាត់ទាំងពីរនាក់ទោះបីជាត្រូវម្ដាយរបស់គេដេញចេញយ៉ាងណាក៏ដោយក៏គេនៅតែមិនចេញនោះទេហើយគេបានសុំទូម្ដាយរបស់គេអញ្ចឹងអ្នកនរគ្នាម្ដងគេបាននិយាយថាម៉ែកូនសុំទូផងបើសិនជាកូនមានកំហុសខុសឆ្គងអីសូមម៉ែអភ័យទោសដល់កូនផងសូមម៉ែកុំដេញកូនចេញអីណាកូនចង់នៅទីនេះខ្លាំងណាស់ហើយចំណែកឯអ្នកមីងនោះវិញគឺគាត់បាននិយាយថាចេញទៅយើងមិនព្រមទទួលឯងនោះទេគឺយើងមានក្តីសុខហើយនៅពេលដែលនៅជាមួយនឹងបរិសម្នាក់នេះយើងមិនត្រូវការពួកឯងទៀតទេពួកឯងចាំចេញពីមុខពីមាត់យើងទៅលើពីនេះទៅទៀតអ៊ំស្រីម្នាក់នឹងក៏បានជេរប្រមាថ
បានក៏ដូចជាស្ដីបន្ទោសកូនគាត់ជាខ្លាំងដល់គាត់ស្ដីបន្ទោសថាឲ្យចេះចោះចេះចោះចោះអ្នកទាំងអស់នេះហើយគាត់ក៏បានយកធេប្តីរបស់គាត់បោកពីមុខកូនគាត់ប្រាវជុំយ៉ាគឺគាត់អត់ខ្លាចនោះទេគឺគាត់គ្មានខ្លាចកម្មពីខ្លាចកម្មអីនោះទេគឺគាត់បានយកធេប្តីរបស់គាត់បានគឺគប់កណ្ដាលមុខអញនិយាយថាគប់នៅលើដីបន្ទាប់មុខកូនប្រុសរបស់គាត់ទាំងពីរនាក់នឹងតែម្ដងបន្តមកទៀតនៅភូមិនៅទីនោះនៅពេលដែលលើសំឡេងក្ដុកក្ដាស់អញ្ចឹងហើយគឺគាត់ឆ្ងល់ខ្លាំងណាស់ចុះតែមានរឿងអីទៅហើយគាត់ក៏បានចេញមកមើលនៅពេលដែលឃើញព្រឹត្តិការណ៍នឹងហើយគឺគាត់ហួសចិត្តខ្លាំងណាស់មកគូណាអ៊ំស្រីម្នាក់ហ្នឹងដោយសារតែប្រុសស្នេហ៍ហ៊ានដេញកូនទាំង3របស់គាត់ចេញពីផ្ទះបែបនេះអញ្ចឹងថាដោយសារតែប្រុសអញ្ចឹងអ្នកទាំងអស់នេះហ៊ានដេញកូនបង្កើតទាំង3នាក់របស់គាត់ចេញពីផ្ទះបែបនេះហើយដំណឹងទាំងអស់ហ្នឹងក៏មានអ្នករាយការណ៍ទៅដល់ប៉ូលីសរ៉ាយនៅពេលនោះផងដែរលោកប៉ូលីសនៅពេលដែលលើកដំណឹងបែបហ្នឹងហើយគឺគាត់មិនទុកយូរនោះទេគាត់ក៏បានហៅអ៊ំស្រីម្នាក់ហ្នឹងដើម្បីមកពិភាក្សាតើមានរឿងអីអញ្ចឹងអ្នកទាំងអស់គ្នាបានជាគាត់ដេញកូនស្រីរបស់គាត់ចេញទាំងអស់គ្នាក្រោយពេលដែលសួរឲ្យភ្លាមអ៊ំស្រីម្នាក់ហ្នឹងគឺគាត់បាននិយាយថាកូនប្រុសរបស់គាត់ទាំងអស់គ្នាក៏ដូចជាកូនស្រីហ្នឹងគឺតែងតែមកអុកឡុកគាត់ជាមួយនឹងប្តីថ្មីរបស់គាត់ធ្វើឲ្យគាត់ពិបាករស់នៅខ្លាំងណាស់គឺគាត់កាលមុនក៏ធ្លាប់មានរឿងម្ដងដែរហើយគាត់ក៏បានប្តឹងកូនប្រុសរបស់គាត់នេះគឺជាឯកសារពាក្យបណ្ដឹងដែលគាត់បានប្តឹងកូនប្រុសរបស់គាត់ហើយក៏មានកិច្ចសន្យាថានឹងឈប់មករំខានទៀតដែរតែនៅតែមករំខានទៀតធ្វើឲ្យគាត់អត់ការអត់ទ្រាំមិនបាននោះទេហើយគាត់ក៏បានប្រើពាក្យសម្ដីធ្ងន់ដាក់ទៅលើកូនគាត់បែបនេះទៅចំណែកឯលោកប៉ូលីសរបស់យើងនៅពេលដែលលើកបែបហ្នឹងហើយគឺគាត់បានសុំអ៊ំស្រីម្នាក់ហ្នឹងដើម្បីមើលឯកសារក៏ដូចជាពាក្យបណ្ដឹងដែលគាត់ថាគាត់ធ្លាប់ដឹងពីមុនអញ្ចឹងអ្នកទាំងអស់នេះហើយអ៊ំស្រីម្នាក់ហ្នឹងក៏គាត់បានហុចឯកសារក៏ដូចជាពាក្យបណ្ដឹងពីមុនដែលគាត់បានប្តឹងកូនប្រុសរបស់គាត់ឲ្យទៅប៉ូលីសមើលប៉ូលីសនៅពេលដែលផ្ទៀងផ្ទាត់បែបហ្នឹងហើយក៏គាត់ឃើញថាពាក្យបណ្ដឹងនេះគឺជាពាក្យពិតប្រាកដមែនព្រោះហើយលោកប៉ូលីសក៏បាននិយាយទៅកាន់អ៊ំស្រីថារឿងនេះគឺខ្ញុំសូមសើមើលសិនគឺសំណុំរឿងទាំងអស់នេះគឺមិនចប់តែត្រឹមហ្នឹងទេគឺខ្ញុំសូមសើមើលសិនថាអ៊ំស្រីហ្នឹងគឺពិតជាមានរឿងដូចគេចោទដែរឬអត់គឺពិតជាមានរឿងដែលថាគាត់ព្រមដេញកូនរបស់គាត់ចេញដោយសារតែខាងប្រុសអញមិនថាដោយសារតែប្រុសស្នេហ៍អញ្ចឹងអ្នកទាំងអស់នេះហើយនេះហើយប៉ូលីសក៏ស៊ើបជាសំណុំរឿងហើយបើសិនជាអ៊ំស្រីមួយម្នាក់ហ្នឹងគឺគេស៊ើបដឹងថាគាត់ហ្នឹងគឺដេញកូនប្រុសរបស់គាត់ដោយសារតែប្រុសស្នេហ៍ក៏គាត់ត្រូវតែមានរឿងដោះស្រាយមួយប៉ូលីសដែរដោយសារតែអីដោយសារតែកូនប្រុសគឺតែមានចំណែកនៅក្នុងផ្ទះមួយនឹងអញ្ចឹងអ្នកទាំងអស់នេះហើយនេះហើយគាត់មិនអាចដេញកូនចេញតាមតែចិត្តរបស់គាត់បាននោះទេហើយសាររឿងរបស់យើងក៏បានឈានដល់ទីបញ្ចប់អ្នកទាំងអស់គ្នាមុនឈានដល់ទីបញ្ចប់សូមកុំភ្លេចជួយចុច like subscribe នៅ channel របស់ admin ម្នាក់មួយផងណាលើនៅហើយ Facebook page របស់ admin គឺមានឈ្មោះថា Mr Happy ណាអូខេថ្ងៃនេះខ្ញុំបាទសវណ្ណគឺមានតែប៉ុណ្្នឹងទេចំពោះអ្នកទាំងអស់គ្នាសុខភាពល្អនិងជាសរសើរទ្រង់មេដាបេដាពីខ្ញុំសវណ្ណបាយបាយនិយាយថាដំណឹង admin ឈឺកហ្នឹងគឺចិត្តជ័យអ្នកទាំងអស់គ្នាបន្តិចទៀតគឺសំឡេងគឺវាមកដូចដើមវិញហើយតែវាមិនដល់100%ទេដោយសារតែ admin គឺ3សំឡេងណាអូយ sorry ផងសំឡេងសើចក៏អត់ចេញសំឡេងប្រួលដែរណាអូខេបាយ